បាទជំរាបសួរក៏ដូចជាសួស្តីបងប្អូនស្រឡាញ់ក្នុងការចិញ្ចឹមមាន់ក៏ដូចជាបងប្អូនបាក់សៃកីឡាបាទថ្ងៃនេះមកបង្ហាញនៅកន្លឹះខ្លះនៅរបៀបក្នុងការថែទាំក៏ដូចជាចិញ្ចឹមមាន់នៅក្នុងទ្រុងរបស់ខ្ញុំបាទកាលពីវីដេអូមុនក៏ខ្ញុំបានបង្ហាញវីដេអូមួយថាខ្ញុំនឹងចាប់ផ្ដើមធ្វើវ៉ាក់សាំងទៅដល់មាន់របស់ខ្ញុំកាលពីហានិភ័យពីជំងឺបាទប៉ុន្តែដោយសារតែការងារខ្ញុំរវល់ហើយក៏មិនសូវជាមានពេលវេលាច្រើនដូច្នេះក៏ខ្ញុំសម្រេចចិត្តថាខ្ញុំប្រើវិធីការពារជំនួសធ្វើវ៉ាក់សាំងវិញបងប្អូនអញ្ចឹងគឺខ្ញុំប្រើផលិតផល3ប្រភេទនេះបងប្អូនដែលរយៈពេល1ឆ្នាំជាងហើយដែលខ្ញុំប្រើផលិតផល3ប្រភេទនេះហើយមាន់របស់ខ្ញុំអត់ដែលមានជាបញ្ហាអីទេអញ្ចឹងរាល់ឆ្នាំខ្ញុំមានបញ្ហារាល់ឆ្នាំតែបន្ទាប់ពីខ្ញុំបដូរបច្ចេកទេសទាំងនេះធ្វើឲ្យការចិញ្ចឹមមាន់របស់ខ្ញុំលែងជួបបញ្ហាអញ្ចឹងថ្ងៃនេះក៏ចង់មកចែករំលែកជូនបងប្អូនទាំងអស់គ្នាសង្ឃឹមថាវាជាចំណេះដឹងមួយអាចធ្វើឲ្យបងប្អូនទទួលបានជោគជ័យនៅក្នុងការចិញ្ចឹមមាន់នេះខ្ញុំនិយាយនៅក្នុងការចិញ្ចឹមរបស់ខ្ញុំតែមិនដឹងថាapply ទៅកន្លែងចិញ្ចឹមបងប្អូនអាចទទួលបានផលដែរឬក៏យ៉ាងណាអញ្ចឹងណាបងប្អូនប៉ុន្តែខ្ញុំគិតថាប្រសិនបើធ្វើបច្ចេកទេសនេះភាគរយដែលមានបញ្ហាតិចបាទទី1ដោយបងប្អូនឃើញដបនេះដបពណ៌លឿងនេះគឺជាប្រភេទថ្នាំបាញ់សម្រាប់មេរោគបងប្អូនអញ្ចឹងខ្ញុំប្រើវាកន្លះខែម្ដងបាញ់ក្នុងបរិវេណទ្រុងមាន់ទាំងអស់ឬក៏នៅពេលដែលមានបញ្ហាយើងចាប់ដើមវាបាញ់តែម្ដងនៅពេលដែលមាន់ចាប់ដើមមានសង្កត់តិចតួចឬក៏មានបញ្ហារាគអីគឺយើងចាប់ដើមបាញ់ហើយទី2យើងប្រើថ្នាំរាគសរាគខៀវនេះបងប្អូនគឺខ្ញុំប្រើជាប្រចាំនៅថ្នាំប្រភេទនេះអញ្ចឹងឃើញថាទទួលបានលទ្ធផលនៅពេលដែលមាន់រាងអន់គឺយើងបាញ់ថ្នាំហើយដាក់ថ្នាំពីរប្រភេទនេះឲ្យផឹកឃើញថាសុខភាពមាន់វានឹងឡើងមកល្អវិញក្នុងរយៈពេល2ទៅ3ថ្ងៃអញ្ចឹងមាន់ខ្ញុំអត់ដែលមានបញ្ហាទេក្នុងរយៈពេល1ឆ្នាំជាងកន្លងមកនេះតាំងពីខ្ញុំខានចេញជាវីដេអូដោយសារតែខ្ញុំចង់ពិសោធន៍នៅបច្ចេកទេសថ្មីទាំងនេះចែកជូនដល់បងប្អូនទាំងអស់គ្នាហើយវីដេអូនេះជាវីដេអូទី1គឺជាវីដេអូដែលខ្ញុំចាប់ដើមក្នុងការចែករំលែកជាបន្តទៀតដោយខ្ញុំគិតថាខ្ញុំធ្វើបច្ចេកទេសនេះត្រូវបងប្អូនអញ្ចឹងក៏ចង់ចែករំលែកទៅដល់បងប្អូនទាំងអស់គ្នាហើយប្រសិនជាបងប្អូនគិតថាល្អអាចអនុវត្តប្រសិនបើបងប្អូនគិតថាមិនល្អទេបងប្អូនបោះចោលទៅបងប្អូននេះគ្រាន់តែជាការចែករំលែកនៅបច្ចេកទេសនៅក្នុងទ្រុងរបស់ខ្ញុំតែប៉ុណ្ណោះហើយសង្ឃឹមថានឹងមានវីដេអូបន្តទៀតចែករំលែកទៅដល់បងប្អូនទាំងអស់គ្នាហើយគណៈពេលនេះដែរខ្ញុំបានសូមអរគុណនិងសូមជម្រាបលាជួបគ្នាវីដេអូក្រោយទៀតសូមអរគុណបងប្អូនSunlight. If I'm going with you, I know
we'll get to the other side. Sinking in, I know this feels right. Catching a breeze, love moving